But Susday, Susan, so the Ocne, and even with a lot of chukney today, Jumun and Lum had limit and a comb, exponent cell, I got shop Jumun and a comb track on me the knee. By Jenko Mark had pay you, Jim, Joe the Dolum had car time at all. Lum had car, limit, a cut the rock zone, nay, Earth second egg, dot Earth second sunny egg, blue eye, egg book. สนิทสนิทเอ๊ะบ่าอันมีในบ้านติគ្នាយើងសម្រាប់បង្ហាត់នេះគឺយើងគ្រាន់តែដោះស្រាយទៅតាមរូបមន្តដែលយើងដែលខ្ញុំបានបង្ហាញទៅអញ្ចឹងកន្លែងនេះគឺយើងដើម្បីឲ្យចូលរូបមន្តបានគឺយើងត្រូវបន្ថែមបន្ថយមិនឲ្យវាចូលរូបមន្តនឹងមកអញ្ចឹងយើងមានរូបមន្តមួយឥឡូវខ្ញុំដោះស្រាយសិនហើយចាំយើងចាំខ្ញុំប្រាប់ថាវាតាក់ទងជាមួយនឹងរូបមន្តណា x ហិតត្រង់0អញ្ចឹងខ្ញុំចែកអង្គទាំងពីរទាំងភាគយកនិងភាគបែកដោយ x បាទអញ្ចឹងខ្ញុំបាននិយាយបានអឺសេកុនអិច x លើឲ្យលើអិចបន្ទាប់មកបូកអិចបូកសេនីអិចលើអិចបាទពីរសម្រួលអិចចោលទៅគឺបាននេះដើមវិញស្មើឲ្យឥឡូវអ្នកនាងយើងធ្វើការបន្ថែមបន្ថយមកសម្រាប់ភាគយកខ្ញុំបានលីមីតx ហិតត្រង់0 នេះអឺសេកុនអិចដក1ដក1កតាឲ្យអឺសេកុនសេនីសេនីអិចដក1នេះអញ្ចឹងអ្នកនាងមិនបាច់មកខ្ញុំដាក់អញ្ចឹងដាក់អញ្ចឹងដើម្បីឲ្យវាចូលរូបមន្តមកយើងដែលរូបមន្តមកយើងមិនលីមីតអិចហិតត្រង់0នៃអឺសេកុនអិចដក1លើអិចមិនស្មើ1បាទអញ្ចឹងយើងដាក់បើសិនវាមានដក1ហោះអញ្ចឹងយើងមានត្រូវថែមដក1អញ្ចឹងបើសិនយើងថែមដក1ក៏យើងត្រូវតែ ដាក់បូកមួយឲ្យគេវិញដែរបាទប៉ុន្តែដោយសារតែខ្ញុំចាប់សញ្ញាដកចេញមកខាងក្រៅនៅខាងក្នុងនេះយើងបានសញ្ញាដកវិញបាទអញ្ចឹងយើងគុណពលិទ្ធសញ្ញាទៅគឺបានដូចដើមវិញលើឲ្យលើអិចបាទតបមកភាគបែររបស់ខ្ញុំយើងគឺខ្ញុំបដាច់យើងបាន x លើ x បូកឲ្យសេនីសេនីអិចលើអិចបាទនេះពេលយើងរកភាគបែរវិញគឺបានដូចដើមវិញតបមកស្មើទៀតគ្នាយើង limit x ហិតត្រង់0នេះអញ្ចឹងអានេះខ្ញុំធ្វើការបដាច់ដែរអញ្ចឹងយើងបានអឺសេកុនx ដក1លើអិចដក1ឲ្យសញ្ញាដល់ដាក់ដកមកអឺសេកុនសេនីអិចដក1លើអិចបាទតោះមកសម្រាប់ភាគបែរអ្នកនរអង្គគ្នាអិចលើអិចគឺសម្រួលអស់ហើយអញ្ចឹងវានៅសល់0មួយបូកឲ្យហើយរូបមន្តនេះសេនីអិចលើអិចមិនសល់ស្មើមួយបាទអញ្ចឹងដាក់1មក ស្មើឲ្យទៀតស្មើឲ្យលីមីតx ហិតត្រង់0នេះនេះឥឡូវកន្លែងនេះគ្នាយើងកន្លែងនេះអឺសេកុនx ដក1លើអិចក៏ស្មើ1ដែរនេះរូបមន្តរបស់យើងអញ្ចឹងយើងអាចដាក់ខ្ញុំអាចដាក់ឡើងថា1ដកអឺសេកុនសេនីអិចដក1លើអិចហើយ 1+1 2ចែកបានទេបាទបានបន្ទាប់មកយើងដាក់មួយទៀតស្មើឲ្យអ្នកនរអង្គខ្ញុំម្លាយអានេះឲ្យចូលរូបមន្តដែរមកបាទដោយសារតែអឺសេកុនសេនីអិចដក1លើអិចអញ្ចឹងយើងត្រូវថែមមិនអីឡើយនឹងមានសេនីមកបាទទៅវាចូលរូបមន្តរបស់យើងអញ្ចឹងបាន limit x ហិតត្រង់0នៃ1ដកអឺសេកុនសេនីអិចដក1លើសេនីអិច ให้คุณเอาสนิทเอ็กซ์เลือกเอ็กซ์ใช่ไหมในขณะนี้เนี่ยให้เลือกเลือกปีนี่จะเท่าไหร่ใช่ไหมบ่าผัวไอ้เนื้อเพื่อได้สนิทเอ็กซ์จึงสมรู้นั่งสนิทเอ็กซ์ตัวมันอ๋อจึงเวียนมันซ้อนเออสกุลสนิทเอ็กซ์ดอกมุ้ยเลือกเอ็กซ์เป็นบ่าผัวไอ้เพียกยกคุณเพียกยกใช่ไหมคุณเพียกใบบ่าจึงยิ้มลบแรงนิดยืนเซตต่อแรงนิดสั้น ស្មើឲ្យអញ្ចឹងយើងបានអានេះស្មើ1គ្នាយើងនេះស្មើ1ហើយអានេះក៏ស្មើ1ដែរសេនីអិចលើអិចគឺ1អញ្ចឹងយើងបាន1ដកឲ្យ1គុណ6មួយលើ2នេះអញ្ចឹង1ដក1ស្មើគេគ្នាយើង0លើ2អញ្ចឹង0ចាញ់2គឺបាន0នេះ អញ្ចឹងសម្រាប់ចម្លើយរបស់យើងគឺស្មើ0
hay sầm rạp lùm hát khó cứ sầm rạp nẹt ốc này ăn ở quán đồ khuôn ánh hay dưỡng chạm chúc nên tiết nó biết ốc rồi ở con chắc này dừng bye bye.